តែទាំងអស់គ្នាជួយជាមួយខ្ញុំរត់នៅក្នុង Let's Get Pet Expression Hub ហើយឥឡូវខ្ញុំកំពុងតែនៅខេត្តសៀមរាបហើយនៅពេលនេះម៉ោង 3 ជាងហើយខ្ញុំកំពុងតែដើររកអាហារញ៉ាំពេលរសៀលហើយអញ្ចឹងចង់ដឹងថាតើនៅសៀមរាបមានល្បីខ្លះដែលខ្ញុំចូលចិត្តញ៉ាំនៅពេលចន្លោះពី ម៉ោង 3 ម៉ោង 4 អីហ្នឹងតើតាមដានជាមួយខ្ញុំទាំងអស់គ្នាមកនៅទាំងអស់គ្នាឥឡូវខ្ញុំមកដល់កន្លែងទី1ហើយគឺនៅហាងមីកូឡាប្រចាំសៀមរាបមកមីកូឡានេះបើយើងធ្វើដំណើរពីព្រះរាជដំណាក់ឬមួយក៏ព្រះអង្គចេញព្រះអង្គចោមហ្នឹងយើងជិះមកខាងកើតវិញមកណាដើម្បីមកខាងស្ពានស្ទឹងឆ្លងស្ពានហ្នឹងអ្នកទាំងអស់គ្នានឹងមកដល់ស្តុបទី1ដល់ស្តុបទី1ហ្នឹងគឺយើងបត់ស្ដាំហ្មងជិះរហូតហើយមើលខាងស្ដាំដៃទៅនឹងឃើញគេមានដាក់ផ្លាកហាងមីកូឡាសៀមរាបអីហើយចឹងអាចចូលមកញ៉ាំបានឥឡូវខ្ញុំសាកទាំងអស់គ្នាឃើញថាមីកូឡានៅសៀមរាបគឺមានផាក់ឡូវហើយឥឡូវដាក់ឈួចចូលអ្នកខ្លះអត់ស្គាល់មីកូឡាដឹងថាមីកូឡានឹងអីគេចឹងមីកូឡានឹងគឺកាទៀវចំហុយហើយមានញ៉ាំជាមួយឈួចមានញ៉ាំជាមួយនឹងពងទាស្ងោរស្ដែកដោះអុយនៅនេះមានដាក់កាឆាយទៀតឥឡូវយើងច្បល់វាមីកូឡានឹងសំខាន់គឺត្រូវច្បល់ឲ្យសពហ្មងអូខេឥឡូវយកផាក់ឡូវមួយដាក់ជាមួយនឹងជ្រក់ខ្ញុំគាត់តែញ៉ាំមីកូឡាមានតាពងដល់ពេលមកញ៉ាំនេះមានផាក់ឡូវដល់ពេលអញ្ចឹងជាតិមីគឺអត់សូវដិតទេសាបល្មមហើយដល់ពេលជាតិផាក់ឡូវមានជាតិរៀងដិតល្មមទៅដាក់ចូលគ្នាទៅគឺវាឆ្ងាញ់ហ្មងកន្លែងទី1សាក់ហើយហើយឥឡូវខ្ញុំទៅកន្លែងទី2ឥឡូវខ្ញុំតំតចុះពីលើស្ពានដែលនៅលើស្ទឹងស្ពានហ្នឹងបើយើងជិះទៅដល់សាចាស់នេះឥឡូវខ្ញុំជិះមកខាងនេះគឺវត្តដំណាក់យើងជិះអែបតាមវត្តដំណាក់ហ្នឹងរហូតទៅដើម្បីទៅហោសាច់គោចកាអាំងញ៉ាំហ្នឹងហើយជិះតាមផ្លូវហ្នឹងនិយាយទៅគឺនៅអែបជាមួយនឹងដំបងរហូតហ្មងដំបងវត្តនេះយើងមកដល់ល្មមឡៃសាច់គោអាំងនៅនេះសាច់គោអាំងនៅវត្តដំណាក់មិនមានតែសាច់គោទេណាមានទាំងថ្លើមទៀតហើយលំប៉ាំងបើឥឡូវសាក់សាច់គោសិនញ៉ាំមើលសាច់ឡង់ផុយញុំអត់ចាំមកគេនិយាយបាត់ដៃចោលសាច់គោអាំងញុំឡើមក៏ល្មួតដែរហើយគាត់អាំងអត់ធឿនប្រហែលនេះទៅមកល្មមញ៉ាំហ្មងអូខេអញ្ចឹងញុំនឹងបន្តញ៉ាំអស់ហើយញុំនឹងងំអ្នកទាំងអស់គ្នាទៅកន្លែងទី3
មកទាំងអស់គ្នាឥឡូវខ្ញុំមកដល់ទីតាំងចុងក្រោយអីគឺនៅខាងត្បូងប្រាសាទអង្គរវត្តហ្មងនៅហ្នឹងគឺមានលក់តាំងពីបុកល្ហុងបាញ់ឆៅបុកមីហើយមានរបស់ផ្សេងផ្សេងទៀតហើយស្រួលមែនតើគឺនៅកែងជាមួយនឹងប្រាសាទហ្មងឥឡូវខ្ញុំមានបុកមីនិងបាញ់ឆៅបុកមីនេះមិញគាត់យកមកអួយជះក្លិននេះខ្លាំងហ្មងជះក្លិនក្តាមប្រៃសាច់មីនេះស្វិតល្អតែជារឿងដិតតិចចាំមិនចេះស្ងំឯងបង្គេមានក្រូចឆ្មានៅមួយចំហៀងនេះស្បែកក្រូចឆ្មាកាត់ជាតិតិចឥឡូវច្បាប់ម្ដងទៀតមើលបន្ទាប់ពីច្បាច់ក្រូចឆ្មាហើយតែខ្ញុំស្រឡាញ់សាច់មីនៅហ្នឹងនេះនៅស្វិតល្អហ្មងមានផុយណាយាទៅហើយមានសាច់ល្អិតអត់ច្បាច់ក្រូចឆ្មាហើយគឺបាញ់ឆាវញ៉ាំដៃបានឆ្ងាញ់យើងដាក់ជីតិចមកស្បៃរឿងហើយត្រួយលងៀងហើយមួយទៀតខ្ញុំមិនដាក់ចាក់អោយអូយស្លឹកកាភ្លូនេះវាយើងដាក់របស់ពិសេសរបស់យើងអូអ្នកទាំងអស់គ្នាណែមើលហើយនេះនេះនេះមួយម៉ាត់នេះដល់កតិចថាញ៉ាំអត់តាន់លាងដៃខ្ញុំលាងដៃហើយណាទឹកថៃប្រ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 ៃឆ្ងាញ់ល្អមែនទេបន្លែឡើងសួយពេញមាត់ហើយចំពោះសាច់បាញ់ឆៅវិញគឺគាត់ចាក់ចំអិនបានល្អនិយាយទៅឆ្អិនល្អឆ្អិនដល់ទាំងស្បែកខាងក្នុងដល់អីហ្មងថ្ងៃនេះអ្នកទាំងអស់គ្នាឲ្យក្នុងហ្នឹងមានតាំងពីសាច់ជ្រូកមានតាំងពីពឹសឆ្ងាញ់ខ្លាំងហ្មងនេះមើលសាច់ជ្រូកអត់ល្អទេហ្នឹងដុំហ្មងសាច់នឹងមានជាតិប្រៃឡំឡំត្រូវជាមួយទឹកត្រីហ្មងព្រោះទឹកត្រីមានជាតិផ្អែមឥឡូវកន្លែងទី3ជាកន្លែងចុងក្រោយខ្ញុំបាននាំអ្នកទាំងអស់គ្នាមកស្គាល់ហើយណាអញ្ចឹងបន្ទាប់ពីនឹងមកខ្ញុំនឹងបង្ហាញរបស់នឹងទាំងអស់ហើយដើម្បីត្រៀមទៅធ្វើវីដេអូវគ្គផ្សេងផ្សេងនៅសៀមរាបឲ្យអ្នកទាំងអស់គ្នាមើលទៀតអញ្ចឹងនៅពេលនេះខ្ញុំចម្ប៉ារត់ពី Let's Get Fat Expression Hub បាយបាយ